កម្ពុជាហាក់កំពុងតែចាញ់ប្រៀបក្នុងការប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសផលិតសម្ភារបំពាក់ផ្សេងទៀតដូចជាវៀតណាមបង់ក្លាដេសនិងមីយ៉ាន់ម៉ាជាដើមសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាបានលើកឡើងថាមូលហេតុមួយភាគគឺដោយសារតែការធ្លាក់ចុះនៃផលិតភាពក្នុងវិស័យកាត់ដេរគួរផ្សំនឹងការចំណាយដែលចេះតែបន្តកើនឡើង ការលើកឡើងរបស់ជីម៉ាបានធ្វើឡើងបន្ទាប់ពីអង្គការអន្តរជាតិខាងការងារហៅកាត់ថា ILO បានចេញផ្សាយព្រឹត្តិបត្តិរបស់ខ្លួននៅខែមីនាដែលបង្ហាញថានៅចន្លោះពីឆ្នាំ2011ដល់ដំណាច់ឆ្នាំ2014ផលិតភាពការងារក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងបានធ្លាក់ចុះប្រមាណជា14%ព្រឹត្តិបត្តិព័ត៌មាននោះបានសរសេរថាផលិតភាពការងារហាក់ធ្លាក់ចុះដោយសារចំនួនការងារកើនលើសពីកំណើនផលិតភាពជីម៉ាបានលើកឡើងថាការធ្លាក់ចុះនៅផលិតភាពន
សហជីពក៏ដូចជារដ្ឋាភិបាលផ្ដោតលើការបង្កើនផលិតភាពរបស់វិស័យនេះពីព្រោះការប្រកួតប្រជែងនៅលើទីផ្សារអន្តរជាតិចេះតែកើនឡើងទាំងអស់គ្នាមានភារកិច្ចក្នុងការរួមចំណែកក្នុងការលើកកម្ពស់វិស័យរបស់យើងឲ្យអាចឈរជើងបាននៅលើឆាកអន្តរជាតិដែលពុះពេញទៅដោយការប្រកួតប្រជែងយ៉ាងខ្លាំងនេះក្នុងនាមយើងជានយោជកយើងបាននឹងកំពុងធ្វើរីហើយដែលបានវិនិយោគយ៉ាងច្រើនទៅលើការកសាងសមត្ថភាពជំនាញរបស់គណៈកម្មការកម្មការនីយើងយើងឃើញថាក្នុងការលើកកម្ពស់ផលិតភាពការងារយើងនឹងជួបបញ្ហាប្រឈមមួយចំនួនដែលត្រូវដោះស្រាយមានជាអាចដូចជាបញ្ហាតាក់ទងទៅនឹងបញ្ហាទំនាក់ទំនងវិជ្ជាជីវៈដែលនៅមានសភាពស្រួចស្រាវនៅឡើយមិនទាន់មានលក្ខណៈល្អប្រសើរដូច្នេះហើយយើងសំណូមពរឲ្យមានការពិចារណាសិក្សាស្វែងយល់បានច្រើនហើយផ្ដល់អត្ថប្រយោជន៍ទៅលើការងារលើកកម្ពស់ផលិតភាពការងារនេះឯងស្របពេលជាមួយគ្នានេះដែរឧស្សាហកម្មកាត់ដេរក៏ត្រូវប្រឈមនឹងការចំណាយដែលចេះបន្តកើនឡើងដូចជាការចំណាយលើអគ្គិសនីនិងឯកសារនាំចេញនាំចូលជាដើមដែលជាកត្តាជំរុញឲ្យរោងចក្រនានាងាកទៅធ្វើអាជីវកម្មនៅប្រទេសផ្សេងទៀតសមាគមរោងចក្រកាត់ដេរនៅកម្ពុជាសូមស្វាគមន៍ហើយកោតសរសើរដល់កិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលនៅក្នុងពេលថ្មីៗនេះក្នុងការកាត់បន្ថយចំណាយពាក់ព័ន្ធទៅនឹងការដឹកជញ្ជូនប៉ុន្តែយ៉ាងណាក៏ដោយយើងសង្កេតឃើញថាតម្លៃពាក់ព័ន្ធទៅនឹងការសុំឯកសារពីអាជ្ញាធរនិងស្ថាប័នរដ្ឋមួយចំនួននៅតែជាការចំណាយមួយខ្ពស់សម្រាប់អ្នកវិនិយោគមានជាអាចដូចជាតម្លៃនៃការសុំវិញ្ញាបនបត្រប្រភពដើមពីក្រសួងពាណិជ្ជកម្មតម្លៃតាក់ទងទៅនឹងគយហើយនឹងកម្មគនត្រូលនៅពេលដែលយើងនាំតំណែងចេញចូលតម្លៃតាក់ទងនឹងផែស្ងួតមួយចំនួននេះក៏នៅតែជាបញ្ហាបាទនេះថាតម្លៃនេះនៅខ្ពស់នៅឡើយទេអញ្ចឹងខ្ញុំគិតថាយើងនឹងមានលទ្ធភាពច្រើនទៀតនៅក្នុងការកាត់បន្ថយតម្លៃដែលពាក់ព័ន្ធទៅនឹងចំណុចដែលខ្ញុំបានលើកឡើងមុននេះជាពិសេសគឺកម្រៃក្រៅផ្លូវការជីម៉ាក់កំពុងតែចូលរួមចំណែកអភិវឌ្ឍវិស័យកាត់ដេរនេះដោយបាននឹងកំពុងកសាងវិជាស្ថានបណ្ដុះបណ្ដាលវិស័យកាត់ដេរនៅកម្ពុជានៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញការសាងសង់វិជាស្ថាននេះបានសម្រេចប្រហែលជា 70% ហើយវិជាស្ថាននេះនឹងផ្ដល់ការបណ្ដុះបណ្ដាលដល់កម្មករនិយោជិតក្នុងស្រុកដើម្បីបំពេញមុខតំណែងគ្រប់គ្រងថ្នាក់កណ្ដាលនៅតាមបណ្ដារោងចក្រកាត់ដេរនានាទូទាំងប្រទេសជាមួយនឹងការបង្កើតវិជាស្ថានបណ្ដុះបណ្ដាលវិជាជីវៈរបស់យើងនេះយើងសង្ឃឹមថាយើងនឹងមានលទ្ធភាពនៅក្នុងការលើកកម្ពស់ផលិតភាពការងាររបស់បងប្អូនកម្មករកម្មការនីរបស់យើងហើយម្យ៉ាងទៀតយើងក៏នឹងមានលទ្ធភាពនៅក្នុងការជំនួសកម្លាំងពលកម្មបរទេសដែរពីព្រោះបច្ចុប្បន្ននេះយើងមានកម្លាំងពលកម្មបរទេសច្រើនគួរសមដែរដែលធ្វើការនៅក្នុងមុខតំណែងខ្ពស់ខ្ពស់មួយចំនួនហើយនៅពេលដែលយើងធ្វើការបណ្ដុះបណ្ដាលប្រជាប្រដ្ឋខ្មែរយើងហើយបានន័យថាគាត់អាចមានលទ្ធភាពទៅជំនួសជនបរទេសទាំងអស់នោះបាទហើយទាំងនេះនឹងជួយកាត់បន្ថយនឹងការចំណាយរបស់អ្នកវិនិយោគបានដែរ